ហែងមើលកូនគេគេអត់ធ្វើដូចហែងអញ្ចឹងឯងអត់មានណាគេនៅភូមិហ្នឹងគេធ្វើដូចហែងអញ្ចឹងឯងមិនបើហែងធ្វើអញ្ចឹងចាអញ្ចឹងនេះគឺជាប្រយោគដែលចាក់ដោតខ្លាំងដែលខ្ញុំគិតថាយើងភាគច្រើនសើធ្លាប់ឆ្លងកាត់ណាមានគ្នាយើងម្នាក់ហ្នឹងគាត់បាន message មកខ្ញុំគាត់បានថាប្រសិនបើឪពុកម្ដាយឬក៏ក្រុមគ្រួសារយើងតែងតែប្រៀបធៀបយើងជាមួយគេអញ្ចឹងណាគាត់ធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់អត់មានតម្លៃសោះតើធ្វើយ៉ាងណាទើបអាចដោះស្រាយរឿងហ្នឹងបានអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងចែករំលែកពីបទពិសោធន៍ខ្ញុំខ្លះតាក់ទងនឹងរឿងហ្នឹងចាប៉ុន្តែមុននឹងចូលណាខ្ញុំចង់អាន comment មួយរបស់គ្នាយើងគាត់ថាឃើញមុខបងចេះតែចង់សើចមិនបងចង់សើចសួរថាមិនបងចង់សើចនេះមិនបែរខ្ញុំថាអញ្ចឹងបើហែងប្លែងនិយាយទៅគេចង់សើចអាហ្នឹងជារឿងល្អតែបើសិនអង្គុយសុកសុកគេសើចយើងអាហ្នឹងវាជារឿងផ្សេង ចាអញ្ចឹងតែអត់អីទេខ្ញុំដឹងថាអាហ្នឹងគឺជាការលេងសើចខ្ញុំសប្បាយចិត្តដែលគេឃើញមុខខ្ញុំគេចង់សើចណាយ៉ាងហោចណាស់យើងអត់ធ្វើឲ្យគេយំណោះOK តោះចូលដល់ជំហានទី1គឺរៀនទទួលស្គាល់និងបង្កើតខ្លួនឯងខ្ញុំគិតថាជំហាននេះបើសិនយើងធ្វើវាបានល្អគឺវាអាចដោះស្រាយបញ្ហាហ្នឹងបានឡើងដូច70 80%ហើយខ្ញុំធ្លាប់ឮគេនិយាយថាទូកមិនថាទូចមិនថាធំទេមានប្រហោងតែទូចមួយគឺទឹកសមុទ្រអាចលិចចូលបានហើយតែបើសិនជាទូកហ្នឹងទោះបីទូចយ៉ាងណាក៏ដោយបើសិនជាអត់មានប្រហោងទេគឺវាអាចហែលឆ្លងមហាសមុទ្របានចឹងខ្ញុំគិតថាហ្នឹងគឺសំខាន់ណាមនុស្សយើងបើសិនបើយើងមានជំនឿចិត្តយើងមានក្តីស្រឡាញ់ខ្លួនឯងច្រើនហើយពាក្យគេពីក្រៅទោះបីជាចេញពីពាក្យគ្រួសារអីក៏ដោយក៏យើងអត់សូវពិបាកចិត្តនឹងរឿងហ្នឹងដែរតែអាពេលយើងពងទុនខ្សោយហើយស្រាប់គេមកដាក់ឲ្យយើងអញ្ចឹងទៀតយើងហត់តវង្វេងវង្វាន់យើងហត់តធ្លាក់ឲ្យត្រូវឯងចាប៉ុន្តែយើងគឺជាមនុស្សយើងមិនអាចរឹងមាំរហូតបានទេហើយជាពិសេសគឺពាក្យដែលចេញពីមនុស្សដែលយើងស្រឡាញ់មនុស្សដែលចិត្តដិតនៅជុំវិញយើងវាហត់តប៉ះពាល់ដល់យើងណាប៉ុន្តែទោះបីជាយ៉ាងហ្នឹងក្តីយើងក៏នៅតែព្យាយាមពង្រឹងក្តីស្រឡាញ់ហើយនឹងជំនឿចិត្តលើខ្លួនឯងដែរចាតាមពិតប្រធានបទនេះគឺវាជ្រៅណាខ្ញុំគិតថាគឺវាអាចមានវីដេអូមួយគ្រាន់និយាយពីហ្នឹងអាចនឹងវីដេអូច្រើនផងពីព្រោះណាគេក៏ចង់បាននៅនឹងដែរជំនឿចិត្តហើយនឹងក្តីស្រឡាញ់លើខ្លួនឯងណាគេមិនចង់បានត្រូវទេចាអញ្ចឹងតែខ្ញុំសង្ខេបតិចតិចណាសម្រាប់ខ្ញុំអ្វីដែលជួយឲ្យខ្ញុំអាចស្រឡាញ់ខ្លួនឯងបានអាចជឿទុកចិត្តលើខ្លួនឯងព្រោះខ្ញុំធ្លាប់ជាមនុស្សម្នាក់ដែល insecure ខ្លាំងមែនតើអត់ស្រឡាញ់ខ្លួនឯងអត់ជឿទុកចិត្តលើខ្លួនឯងខ្លាំងមែនតើហើយខ្ញុំមកដល់កម្រិតនេះបានគឺភាគច្រើនគឺផ្អែកទៅលើការដែលយើងទទួលស្គាល់ហើយនឹងកែប្រែខ្លួនឯងទី1គឺខ្ញុំមើលមកខ្លួនឯងថាយើងមានចំណុចល្អនិងចំណុចអាក្រក់កន្លែងណាខ្លះចំណុចល្អយើងទទួលស្គាល់វាទៅយើងមានចរិតល្អហើយយើងចិត្តល្អដាក់គេយើងមិនចេះឈ្នាននេះគេយើងស្មោះត្រង់យើងអីអាហ្នឹងសើរឿងល្អអបអរខ្លួនឯងទទួលស្គាល់វាថាមានមោទនភាពលើខ្លួនឯងថាយើងមានចំណុចល្អចាអញ្ចឹងចូលដល់ចំណុចអាក្រក់របស់យើងឬក៏ចំណុចខ្សោយរបស់យើងហ្នឹងគឺយើងនៅតែទទួលស្គាល់វាអញ្ចឹងយើងនៅព្យាយាមយល់ថាយើងបាននៅនឹងមកពីណាព្រោះមិនមែនសុកសុកយើងមានចរិតអាក្រក់ឯងបែរជាយើងមានវាដោយសារប្រតិកម្មទៅនឹងរឿងអីមួយដែលកើតឡើងក្នុងជីវិតយើងពេលយើងនៅក្មេងឬក៏យើងរៀនពីមិត្តភ័ក្តិរៀនពីសាលារៀនពីគ្រូឬក៏រៀនពីសង្គមដែលថាធ្លាប់ត្រូវប្រុសបោកម្ដងយើងទៅជា play girl play boy អីអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាតែងតែមានរឿងទៅនាំឲ្យយើងមានចរិតមិនល្អហ្នឹងឬក៏ទម្លាប់មិនល្អហ្នឹងចាអញ្ចឹងយើងរៀនទទួលស្គាល់វារៀនយល់ពីវាតែអត់ចាប់ធំហ្នឹងឯងពីព្រោះខ្ញុំអត់លើកទឹកចិត្តឲ្យមានអា self love របៀបអូខ្ញុំ bad boy អ្នកត្រូវតែស្រឡាញ់ខ្ញុំគ្រប់បែបយ៉ាងទោះបីខ្ញុំមនុស្សអាក្រក់មិនក៏ដោយពីព្រោះខ្ញុំស្រឡាញ់ខ្លួនឯង អាហ្នឹងវាមិន self love ទេអាហ្នឹងវាហៅ selfish ប៉ុន្តែខ្ញុំក៏អត់គ្រប់គ្រងរបៀបដូចថាឲ្យតែគេរិះគន់យើងគេប្រៀបធៀបយើងថាយើងមិនល្អយើងត្រូវតែដូរអញ្ចឹងយើងអត់មានចំហខ្លួនណាយើងត្រូវរកតុល្យភាពរវាងពីរហ្នឹងអញ្ចឹងបានន័យថាចំណុចមួយមួយចំណុចអាក្រក់មួយមួយដែលយើងលើកមកនិយាយហ្នឹងយើងគួរតែធ្វើវាតាមករណី case by case ណាតែអញ្ចឹងឧទាហរណ៍ខ្ញុំផ្ទាល់ខ្ញុំមានចំណុចអាក្រក់ដែលជាចំណុចខ្សោយរបស់ខ្ញុំដែលខ្ញុំព្យាយាមកែបានច្រើនហើយឧទាហរណ៍ថាខ្ញុំជាមនុស្សមួម៉ៅឆេវឆាវខឹងច្រើនពីមុនណាមនុស្ស attention seeking មនុស្សអួតពេលខ្លះចឹងទៅមនុស្សចំណែនអីចឹងទៅម្ដងនេះមកហែកគេខ្លួនឯងហ្មងណាអញ្ចឹងពេលដែលខ្ញុំឃើញរបស់ទាំងអស់ហ្នឹងខ្ញុំព្យាយាមមើលថាខ្ញុំបាននៅនឹងមកពីណាហេតុអីខ្ញុំទៅជាមនុស្ស clingy ហេតុអីខ្ញុំទៅជាមនុស្សអួតគេយើងព្យាយាមយល់ពីអាហ្នឹងក្នុងពេលដូចគ្នាខ្ញុំទទួលស្គាល់វាថាខ្ញុំជាមនុស្សអញ្ចឹងពេលខ្លះហើយខ្ញុំព្យាយាមកែវាយើងព្យាយាមយល់ពីវាហើយកែវាថាអូតាមពិតមិនបាច់អួតទេយើងធ្វើអញ្ចេះវិញអីចឹងទៅប៉ុន្តែនិយាយអញ្ចឹងដល់ចំណុចខ្លះគឺយើងអត់គួរកែប្រែដែលគេគិតថាជាចំណុចខ្សោយរបស់យើងឬក៏ជាចំណុចអាក្រក់របស់យើងណាឧទាហរណ៍ខ្ញុំផ្ទាល់ហ្មងមានច្រើនប៉ុន្តែខ្ញុំលើកតែមួយទេដូចជាខ្ញុំកើតមកគឺកាងអត្តចរិតហើយនឹងរបៀបនិយាយរបស់យើងគឺកាងប៉ុន្តែចិត្តខ្ញុំគឺខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំមនុស្សចិត្តស្មោះហា100%ហ្មងអត់ដែល។ ចង់ធ្វើអាក្រក់ដាក់គេអត់ដែលចង់ប៉ះពាល់ដល់គេប៉ុន្តែគ្រាន់តែរបៀបយើងនិយាយរបៀបយើងធ្វើពេលខ្លះវាហួសវាមើលទៅមិនសមឆ្គងហើយជាពិសេសគឺយើងកាងណាយើងកាងតាំងពីទួចអាហ្នឹងហើយមានគេថាឲ្យខ្ញុំរឿងហ្នឹងច្រើនមានគេប្រៀបធៀបខ្ញុំមិនមិនធ្វើឲ្យដូចគេត្រូវទេមិនមិនធ្វើឲ្យដូចណកូនអ្នកផ្ទះនេះគេទុនភ្លុនគេដើរមកអញ្ចឹងណាហើយយើងឡើងខំប្រឹងធ្វើដែរតែយើងធ្វើអត់បានដែរពីទួចយើងខំប្រឹងធ្វើយើងខំប្រឹងកែអញ្ចឹងដល់ពេលខ្ញុំធំទៅខ្ញុំក៏គិតថាកែទៅអីដល់ឥឡូវនៅមានអ្នក share វីដេអូខ្ញុំហើយគេថាអូមុខស្អាតតែតោះទៅសលេងធំបន្តិចហើយខ្ញុំឡើងព្យាយាមគិតណាថាឲ្យខ្ញុំធ្វើមិនឲ្យខ្ញុំទៅកែសំលេងខ្ញុំឲ្យសំលេងទូចវិញមិនមែនដើម្បីឲ្យត្រូវឬក៏មិនខ្ញុំពិតជាអត់យល់មែនតែដល់ចំណុចមួយដែលខ្ញុំរៀងមានមោទនភាពលើខ្លួនឯងដែរដែលខ្ញុំឃើញ comment ចឹងពីមុនខ្ញុំរៀងក្តៅចិត្តណាឥឡូវឡើងអង្គុយសើចថាគេនិយាយថាខ្ញុំចេះខ្ញុំចុះហើយខ្ញុំឡើងអង្គុយសើចហ្មងពីព្រោះវាជាចំណុចដែលខ្ញុំដឹងហើយវាជាចំណុចដែលខ្ញុំទទួលស្គាល់ចំពោះខ្លួនឯងហើយពីព្រោះខ្ញុំធ្វើអាហ្នឹងខ្ញុំអត់មានទៅប៉ះពាល់ដល់ណាគេពិតជាអត់មានប៉ះពាល់ដល់គេមែនវាគ្រាន់ជាចរិតធម្មជាតិរបស់ខ្ញុំហេតុអីខ្ញុំត្រូវកែរឿងទី2គឺយើងរៀនយោគយល់ពីគ្រួសារឬក៏ឪពុកម្ដាយរបស់យើងចាខ្ញុំគិតថាមនុស្សយើងមានប្រតិកម្មខុសគ្នានៅពេលដែលគេប្រៀបធៀបយើងទៅនឹងមនុស្សផ្សេងរហូតចឹងណាសម្រាប់ខ្ញុំគឺខ្ញុំខឹងហើយនឹងតូចចិត្តក្នុងពេលតែមួយប៉ុន្តែសំខាន់ណាទោះបីជាគាត់លែងធ្វើអញ្ចឹងក៏ទម្លាប់នឹងអាចនឹងជាប់ក្នុងខួរក្បាលយើងហើយវាចេញមករិះគន់យើងដោយ auto ហ្មងវាមិនមែនថាបញ្ហាមិនមែនដោយសារឪពុកម្ដាយយើងទេបញ្ហាគឺដោយសារហ្នឹងគឺជាទម្លាប់មួយដែលបានបន្តពីមនុស្សម្នាក់ទៅមនុស្សម្នាក់ពួកគាត់ក៏ប្រហែលជាមានគេធ្វើអញ្ចឹងដាក់ពួកគាត់ដែរទៅពួកគាត់ធ្វើអញ្ចឹងដាក់យើងយើងអញ្ចឹងក៏ដោយយើងស្អប់អ្នកដែលយកយើងទៅប្រៀបធៀបមួយគេតែប្រហែលជាដល់ពេលមួយនៅពេលដែលយើងមានកូនឬក៏មានប្អូនប្អូនមានក្មួយក្មួយអីនិយាយអត់ស្ដាប់យើងយកគាត់ទៅប្រៀបធៀបមួយគេដែរអញ្ចឹងខ្ញុំគិតថាសំខាន់ណាស់ដែលយើងយកពេលដើម្បីទៅយល់ដឹងពីឪពុកម្ដាយយើងដែរថាហេតុអីបានជាគាត់ធ្វើអាហ្នឹងអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំបានយកពេលដើម្បីទៅសួរគាត់ពីរឿងដែលគាត់នៅក្មេងគាត់កើតមកមិនយាយតាធ្វើមិនដាក់គាត់អញ្ចឹងណាយើងនឹងរៀនដឹងពីស្ថានភាពច្រើនដូចសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំឃើញថាគាត់ឆ្លងកាត់រឿងដែលមិនគួរឲ្យជឿជាច្រើនដែលខ្ញុំគិតថាអូបើខ្ញុំឆ្លងកាត់នោះខ្ញុំមិនដឹងថាខ្ញុំក្លាយទៅជាមនុស្សមិនទេចាតែខ្ញុំនិយាយអញ្ចឹងមិនមែនបានន័យថាឲ្យតែគេធ្វើបាបយើងយើងត្រូវតែអូបើកចិត្តទលាយឲ្យគេនៅនឹងឲ្យគេជន់យើងរហូតអត់ទេ No. យើងយល់ថាម្នាក់ហ្នឹងហេតុអីធ្វើអាហ្នឹងប៉ុន្តែយើងក៏ត្រូវយកសុខុមាលភាពហើយនិងសុវត្ថិភាពរបស់យើងជាធំដែរអញ្ចឹងបើសិនជាគាត់មិនថាគាត់ជាឪពុកម្ដាយយើងគ្រួសារយើងសង្សារយើងមិត្តភក្តិយើងណាគេក៏ដោយគាត់ធ្វើអាក្រក់ដាក់យើងហើយយើងយល់ថាហេតុអីគាត់ធ្វើអាហ្នឹងហើយគាត់ធ្លាប់ឆ្លងកាត់រឿងប្រមាអីចឹងគាត់ប្រាប់យើងអីអញ្ចឹងណាប៉ុន្តែយើងក៏ត្រូវគិតដែរថាជំរើសមួយណាល្អចំពោះយើងអាចនឹងជំរើសហ្នឹងគឺថាយើងយល់យើងអត់ចង់គំនុំអីតែយើងដើរចេញយើងអត់នៅចិត្តម្នាក់ហ្នឹងទៀតទេយើងដកម្នាក់ហ្នឹងចេញពីជីវិតចាអញ្ចឹងកន្លែងហ្នឹងគឺម្ដងទៀតវាពិតជាតាមកលៈទេសៈណាយើងម្នាក់ម្នាក់គឺយើងអាចកំណត់ទៅថាកន្លែងណាដែលជាព្រំប្រទល់ហើយបើគាត់ឆ្លងហួសកន្លែងហ្នឹងហើយគាត់ធ្វើដែរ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 យើងទទួលយកអត់បានអាចនឹងព្យាយាមដកគាត់ចេញពីជីវិតយើងទេខ្ញុំមិននិយាយពីរឿងប៉ាម៉ាក់គ្រួសារសុទ្ធទេខ្ញុំនិយាយជាទូទៅណាតែបើថាអូគាត់ធ្វើហ្នឹងវាអាចទទួលយកបានទេវាយើងរៀងយល់អីចឹងយើងព្យាយាមផ្សះផ្សាយើងព្យាយាមយល់ពីគាត់ហើយនឹងនិយាយរឿងហ្នឹងឲ្យគាត់ចឹងទៅផ្សះផ្សាគ្នាទៅចាអញ្ចឹងដល់ចំណុចទី3គឺហាត់ការតាំងសមាធិមួយដែលហៅថា inner child meditation ខ្ញុំបានប្រទះការសមាធិហ្នឹងនៅពេលដែលខ្ញុំអានសៀវភៅរបស់លោកគ្រូធីញ៉ាត់ហាញ់ណាដែលមានចំណងជើងថា Reconciliation: Healing Your Inner Child ខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នាអានសៀវភៅហ្នឹងតែសម្រាប់អ្នកដែលគាត់ចង់សាកគាត់មិនទាន់ចង់អានគាត់ចង់សាកគឺអាចប្រើប្រាស់ app ឈ្មោះថា Plum Village យើងចូលទៅយើងអាច download បានដោយ free នៅក្នុង App Store នៅក្នុងអីចឹងណាវានៅកន្លែង guided meditation Plum Village Essential នេះចាអញ្ចឹងក្នុងនេះគឺ40នាទីប៉ុន្តែខ្ញុំធ្វើពេលខ្លះទៅ15នាទី20នាទីអីទេជាខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នាធ្វើហើយ experience អានឹងខ្លួនឯងណាតែសង្ខេបទៅគឺគេឲ្យយើងសមាធិឲ្យយើងគិតដល់ពេលដែលយើងនៅក្មេងដូចម្នាក់ហ្នឹងនៅអង្គុយមុខយើងអញ្ចឹងគិតដល់ថាពេលហ្នឹងគាត់ជួបបញ្ហាគេខ្លះគាត់បាក់គេខ្លះខ្លាចនេះខ្លាចនោះអញ្ចឹងណាហើយដល់ពេលដល់ដំណាក់កាលទី2គឺយើងនៅជាមួយកូនហ្នឹងហើយយើងប្រាប់ថានេះខ្ញុំគឺហែងពេលហែងធំឡើងហើយឥឡូវហ្នឹងយើងអត់អីទេយើង OK យើងអាច take care ខ្លួនឯងបានយើងអាចថែទាំខ្លួនឯងបានហើយយើងដើរមកដល់ដំណាក់កាលនេះហើយអញ្ចឹងណាមិនបាច់ភ័យទៀតមិនបាច់យំទៀតទេទោះបីមានរឿងអីទោះបីមានអ្នកគេថាឲ្យក៏ដោយអ្នកឯងនៅតែមានតម្លៃអញ្ចឹងអ្នកឯងគឺជាក្មេងដ៏ស្រស់ស្អាតមួយនិយាយទៅពេលដែលខ្ញុំធ្វើអានឹងម្ដងម្ដងគឺខ្ញុំយំនិយាយតាមត្រង់ហ្មងណាតែមិនយំដោយសារបាក់ចិត្តទេយំដូចគេដកបន្លាចេញពីទ្រូងយើងធូរទ្រូងហ្មងអញ្ចឹងបានខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាធ្វើហើយអាហ្នឹងមិនមែនធ្វើម្ដងយើង ជីទេអាហ្នឹងដោយការហាត់ប្រាណអញ្ចឹងគឺការហាត់ចិត្តរបស់យើងអញ្ចឹងយើងធ្វើរឹតតែច្រើនយើងរឹតតែប្រកែធ្វើយើងរឹតតែមានសុខភាពផ្លូវចិត្តល្អអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាសាកបាន5នាទី10នាទីអីគឺសាកធ្វើវាទៅអ្នកទាំងអស់គ្នានឹងឃើញប្រយោជន៍ហ្នឹងចាអញ្ចឹងឥឡូវនេះអ្នកចិត្តខាងខ្ញុំចាប់ដើមច្រៀងខារ៉ាអូខេហើយអញ្ចឹងត្រូវកាត់វីដេអូប៉ុណ្្នឹងហើយតែល្មមហ្មងម្លងមកដល់យើងចប់ចាអញ្ចឹងគ្រាន់ចង់បញ្ជាក់ឡើងវិញណានេះគឺគ្រាន់តែជាបទពិសោធន៍របស់ខ្ញុំឯងខ្ញុំជឿថាមានវិធីជាច្រើនយុទ្ធសាស្ត្រជាច្រើនដែលបងបងឬក៏បងប្អូនដែលគាត់ធ្លាប់ឆ្លងកាត់រឿងហ្នឹងគាត់បានមានណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានធីដែលអ្នកទាំងអស់គ្នាអាចដោះស្រាយរឿងហ្នឹងបានកុំភ្លេចចែករំលែកនៅខាងក្រោមផងណាឲ្យយើងរៀនពីគ្នាទៅវិញទៅមកអានេះគ្រាន់ជាការគិតរបស់ខ្ញុំបទពិសោធន៍របស់ខ្ញុំដែលវាជាចំណែកទូចមួយមែនតើសង្ឃឹមថាវាមានប្រយោជន៍ដល់អ្នកទាំងអស់គ្នាចាអញ្ចឹងកុំភ្លេច like comment share វីដេអូមួយនេះដើម្បីឲ្យវា reach បានមនុស្សច្រើនអរគុណច្រើនមែនតើបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍លើការអានសៀវភៅនិងការអភិវឌ្ឍខ្លួនកុំភ្លេច subscribe like follow page ឬក៏ channel មួយនេះចេងអានហើយបើសិនបើអ្នកចង់គឺអាចផ្ញើវីដេអូនេះទៅអូកាឡា crush បានទៅដូចរបៀបដូចថាអូខ្ញុំមិនអាចប្រៀបធៀបអ្នកនឹងគេបានទេពីព្រោះអ្នកមានតម្លៃមិនអាចកាត់ថ្លៃបានយោ pick up line សាហាវនិយាយលេងឯងប៉ុន្តែអាច share ទៅគេបាន Good luck ហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងឯងវីដេអូយើងបានមកដល់ប៉ុណ្នេះអរគុណមែនតើជួបគ្នាថ្ងៃក្រោយ Bye.